អីអើនំចៃនំចៃអានោះអីឯងចាស់នំហ្នឹងបាទអូនបុរិនគ្រប់ពីដេកញ៉ាំតាទាំងបាយជូរបាទនៅតាទាំងបាយជូរអូនបុរិនញ៉ាំមើលអូនញ៉ាំមើលលងីអ្ហាញ៉ាំណាញ៉ាំមើលអែមអអែមប្រាំងបាយជូរអែមយ៉ាងបាយជូរអត់មានគ្រាប់ផងតាមមេពីងណែមែនចាក់អស់ហើយកូនThank you.